Ok,ស្វាគមន៍គ្នាយើងមកកាន់ Your English Classroom យើងចូលមកដល់មេរៀនទី2នៅក្នុងមេរៀននេះគឺយើងនឹងជជែកគ្នាឬក៏អ្នកនរគ្នានឹងចេះអំពីរបៀបនៃការណែនាំខ្លួនឯង Introducing yourself មេរៀនទី2ការណែនាំខ្លួនឯងអូខេអញ្ចឹងយើងអាចតាមដានជាមួយខ្ញុំទាំងអស់គ្នា Here are some phrases for introducing yourself in English អញ្ចឹងខាងក្រោមគឺជា clear មួយចំនួនសម្រាប់ជាការណែនាំខ្លួនឯងជាភាសាអង់គ្លេសអូខេអញ្ចឹងមានន័យខ្លះបើសិនបើយើងចង់ប្រាប់គេថាយើងគឺជានរណាយើងឈ្មោះអ្វីយើងអាចនិយាយថា I'm John I am John I am Jackie use first name in informal situation ដែលថាយើងប្រើឈ្មោះរបស់យើងផ្ទាល់សម្រាប់ស្ថានភាពជាទូទៅណា informal មិនមែនជាផ្លូវការ I'm John Hello I'm John Hi I'm John ណាយើងចេះពាក្យ Hello Hi Good morning I'm John Good morning I'm Jackie ឬក៏យើងអាចថាយើងចង់ប្រើ full name ក៏បានដែរឈ្មោះពេញ I'm Kennedy I'm John Kennedy I'm Jackie O'Neil ចឹងយើងអាច use full name in business or formal situation ជាទូទៅនៅក្នុងរបត់ជាផ្លូវការឬក៏របត់បែបកៅស៊ីគេច្រើនណែនាំខ្លួនជាឈ្មោះពេញ I am John Kennedy I am Jackie O'Neil I am អូខេអញ្ចឹងយើងមានឈ្មោះរបស់យើងបូកជាមួយនឹងនាមតកូលរបស់យើងអាហ្នឹងគឺយើងអាចប្រើឈ្មោះពេញបានហើយជាទូទៅគឺយើងត្រូវស្គាល់ពាក្យនេះណានៅពេលដែលយើងណែនាំគឺច្រើនគេច្រើនពាក្យថា nice to meet you it's nice to meet you okay nice meeting you it's good to meet you ចឹងគេច្រើនប្រើពាក្យហ្នឹងថារីករាយណាស់ដែលបានស្គាល់អ្នកអូខេរីករាយដែលបានស្គាល់អ្នក nice meeting you it's good to meet you អូខេចឹងនៅពេលដែលគេយើងណែនាំទៅគេ hello I am John ហើយគាត់ក៏ណែនាំខ្លួនឯងមកវិញ hello I am Kennedy and then both of you can say nice to meet you or nice meeting you or it's good to meet you អូខេរីករាយណាស់ដែលបានស្គាល់អ្នកអូខេរីករាយបានស្គាល់អ្នកមានថាយើងបង្ហាញអំពីទឹកចិត្តឬក៏អារម្មណ៍រីករាយនៅពេលដែលយើងស្គាល់នរណាម្នាក់អូខេសាមញ្ញទេនៅពេលដែលយើងចង់ណែនាំគឺយើងដាក់ឈ្មោះរបស់យើងមកហើយជាទូទៅយើងអាចដាក់ឈ្មោះយើងផ្ទាល់មិនចាំបាច់ full name ទេ I'm John I'm Jackie I'm វ៉ានឿន I'm ភក្តីឬក៏យើងអាចប្រើ full name ក៏បាន I'm John Kennedy and Jackie O'Neil ចឹងទៅនៅក្នុង business ឬក៏ formal situation Nice to meet you too គេរីករាយដែលបានស្គាល់អ្នកផងដែរ Note សូមកំណត់សម្គាល់បន្តិចនៅក្នុងការណែនាំខ្លួនហើយសំខាន់មែនតើអ្នកនរគ្នាត្រូវតែតាមឲ្យតាន់It is not common to use title Mr. Mrs. Doctor etc when referring to yourself However it is polite to use title with other formal situation unless they give you permission to do otherwise អូខេនៅក្នុងនេះគឺថា it is not common to use title វាមិនជាទូទៅទេហើយក៏មិនជាការល្អដែរដែលយើងប្រើឋានៈតួនាទីរបស់យើងដូចជា Mr ដូចជា Mrs ឬក៏ Doctor នៅពេលដែល when refer to you to yourself នៅពេលដែលយើងសំដៅមកលើខ្លួនឯង However it is polite ប៉ុន្តែវាក៏ជាការគួរសមដែរ to use title ដែលយើងអាចប្រើ title ជាមួយនឹងស្ថានភាពផ្លូវការអាហ្នឹងគឺលុះត្រាតែគេអនុញ្ញាតឲ្យយើងប្រើអញ្ចឹងណាឧទាហរណ៍យើងឃើញនេះគឺ I am Mr. Robert Smith ណាខ្ញុំដូចយើងចង់បង្ហាញថាយើងគឺជា Robert Smith អញ្ចឹងទៅហើយយើងជាមនុស្សប្រុសអញ្ចឹងយើងចង់និយាយថា I am Mr. Robert Smith អញ្ចឹង title is not necessary here អញ្ចឹងនៅក្នុងការណែនាំខ្លួនយើងមិនគួរដាក់ title ទេវាអត់ចាំបាច់ទេអញ្ចឹងដើម្បីឲ្យវាជាទូទៅគឺយើងច្រើននិយាយថា I am Robert Smith ឬក៏ am Robert Smith I am Dr. Samson អូខេ Doctor តែពិតគេ Doctor គេជាមានថាទូនាទីគេឬក៏គេរៀនចប់អញ្ចឹងទៅគេចង់បង្ហាញថាគេជាវិជ្ជបណ្ឌិតអញ្ចឹង okay if you want to keep the relationship formal បើសិនបើយើងចង់បង្ហាញថាយើងផ្លូវការ
យើងគឺជា doctor ជាបណ្ឌិតយើងអាចប្រើបានអូខេហ្នឹងហើយចឹងកំណត់សម្គាល់មួយទៀត do not use title with first name គេឲ្យយើងប្រើ title ទេជាមួយ first name do not use last name alone without title អូខេក៏ហើយយើងក៏មិនគួរប្រើឈ្មោះតកូលដោយគ្មាន title ដែរ title មាន Mr មាន Mrs មាន Miss អីចឹងទៅ Hello Mr Bob អត់ត្រូវទេឧទាហរណ៍ថា Bob គឺជា first name របស់គាត់ Hello Bob ណា Hello Bob ហ្នឹងគឺបានGood morning Smith ឧទាហរណ៍ Smith នេះគឺជាឈ្មោះតកូលរបស់គេអញ្ចឹងយើងអត់គួរថា Smith ចឹងទេ Good morning Mr Smith Good morning Mrជា last name របស់យើងណាជា last name សំទោសជា last name របស់យើងជាឈ្មោះតកូលរបស់យើងអញ្ចឹងនៅពេលដែលយើងនិយាយយើងប្រយ័ត្នតិចណាអូខេយើងមិនបាច់ថា Mr Bob ឬក៏ទេបើសិនបើយើងចង់ប្រើយើងអាចប្រើជាមួយនឹង last name វិញអូខេជាឈ្មោះតកូលមិនមែនជាឈ្មោះផ្ទាល់ខ្លួនទេ After an introduction we usually say nice to meet you ណាសូមចំណាំមួយទៀតថាក្រោយពេលដែលយើងណែនាំខ្លួនយើងតែងតែប្រើពាក្យ nice to meet you Nice to meet you Mr Smith Oh please call me Bob Please call me Bob Nice to meet you Bob Nice to meet you Dara Nice to meet you Philip អញ្ចឹងទៅ Okay Hello my name is Philip Nice to meet you Okay Nice to meet you អូខេចឹងនៅក្នុងមេរៀនទី2នេះគឺខ្ញុំមានប៉ុណ្ណឹងខ្ញុំសូមឲ្យអ្នកនរគ្នាអាចចំណាំទៅលើរបៀបនៃការណែនាំខ្លួនឯងគឺយើងអាចប្រើយើងអាចណែនាំជាឈ្មោះរបស់យើងឬក៏ជាឈ្មោះពេញក៏បានដែរឈ្មោះពេញឬក៏ឈ្មោះរបស់យើងប៉ុន្តែជាទូទៅនៅក្នុង informal situation នៅក្នុងស្ថានភាពមិនជាផ្លូវការយើងអាចប្រើត្រឹមតែឈ្មោះយើងបានហើយបើផ្លូវការគឺយើងប្រើឈ្មោះពេញទៅហ្នឹងហើយឈ្មោះពេញទៅហើយនៅក្នុងការនិយាយគេមិនដែលប្រើ Mr ឬក៏ Mrs ហ្នឹងនៅជាមួយនឹងឈ្មោះយើងទេនៅពេលដែលយើងណែនាំខ្លួនណាហ្នឹងហើយយើងមិនបាច់ប្រើទេលើកឡើងតែគេជា doctor ហើយគេចូលនៅក្នុងកម្មវិធីផ្លូវការណាមួយចឹងទៅគឺយើងអាចឲ្យគេប្រើឬក៏យើងប្រើខ្លួនឯងទៅជាទូទៅមិនជាផ្លូវការទេមិនជាទូទៅទេអាហ្នឹងណាមិនសូវប្រើទេហ្នឹងហើយហើយចំណុចសម្គាល់មួយទៀតហ្នឹងគឺបើសិនបើយើងប្រើ title យើងអត់ប្រើជាមួយ first name ទេគឺយើងត្រូវប្រើជាមួយ last name អូខេចឹងខ្ញុំសូមបញ្ចប់មេរៀនរបស់យើងត្រឹមហ្នឹងសម្រាប់មេរៀនទី2ហើយយើងនឹងជួប